អ្វីណាដែលយើងគិតថាល្អធ្វើទៅណាកុំនៅរុញរាឯអង្គហើយយើងឡាយដើគិតថាខ្លាចចេះខ្លាចចោះហើយយើងអត់ធ្វើល្អអាហ្នឹងខាតបងហ្នឹងហើយឮតអ្នកដតីគេនិយាយថាអូមិនបាច់ចាំទៅធ្វើបន់នៅវត្តអីទេគ្មានបានប្រយោជន៍អីទេហើយយើងគិតថាចង់ធ្វើអីប៉ុន្តែដល់គេបន្ទូចទៅយើងបែរជាមិនធ្វើវិញហើយយើងគិតថាយើងធ្វើការងារអីមួយផ្សេងផ្សេងគេថាជាការងារដែលចិញ្ចឹមជីវិតចុះយើងគិតថាធ្វើល្អតែដល់ពេលគេនិយាយផ្ទុយតិចយើងអត់ធ្វើអាហ្នឹងវាខាតអញ្ចឹងអ្វីក៏ដោយបើយើងគិតថាល្អយើងធ្វើទៅកុំឲ្យពាក្យសម្ដីរបស់អ្នកដតីឬក៏ខ្លួនឯងហ្នឹងគិតទៅនៅរុញរាអញ្ចឹងទៅវាអត់ដាច់ស្រាច់ចិត្តហ្នឹងវាអត់ច្បាស់ថាត្រូវធ្វើអីអញ្ចឹងណាអញ្ចឹងយើងធ្វើទៅធ្វើបន់ធ្វើទៅកុំឲ្យនៅរុញរាដល់ពេលយើងឡាយរុញរាពេលវេលាវាមិនមែនតែចាំយើងណាដើរទៅយើងមើលនាឡិកាដើរទៅគឺថា1ម៉ោងទៅ1ម៉ោងពួយពេលវេលាហ្នឹងគឺថាទៅមួយថ្ងៃពីមួយថ្ងៃទៅរហូតដល់ឆ្នាំពីមួយឆ្នាំទៅរហូតទៅឃើញណាវាចេះតែទៅរហូតអញ្ចឹងវាអត់មានចាំយើងទេហើយដល់ពេលយើងឡាយរុញរាឯអង្គទៅវត្តក៏មិនទៅធ្វើសេចក្តីល្អមិនធ្វើអ្វីដែលយើងគិតថាធ្វើហើយយើងមិនធ្វើបែរជានៅរុញរាហ្នឹងវាធ្វើឲ្យចិត្តរបស់យើងហ្នឹងវានៅរេយូយូតែទេអីក៏អត់បានធ្វើដែរអញ្ចឹងអ្វីដែលយើងបានធ្វើយើងពេញចិត្តនៅពេលដែលយើងសម្រេចចិត្តថាធ្វើហើយនោះអាហ្នឹងប្រឹងធ្វើទៅកុំឲ្យនៅគិតចេះមួយចុះពីរដូចអារម្មណ៍ជាបន់ជាកសោថ្វាយទៀនឬក៏ធ្វើអីហ្នឹងគឺសម្រាប់យើងឲ្យបងប្អូនធ្វើការងារអីគិតថាការងារល្អជំរឿសជីវិតរបស់យើងធ្វើទៅហ្នឹងហើយកុំនៅចាំចេះចាំចុះដល់ចាំទៅវាអត់បានជួនកាលនៅតែដេករិះគិតអញ្ចឹងណាអញ្ចឹងវាអត់មានឃើញជាលទ្ធផលប៉ុន្តែអ្វីដែលសំខាន់យើងធ្វើបានចេញជាលទ្ធផលទោះបីជាប្រសើរមិនប្រសើរក៏ដោយប៉ុន្តែយើងបានធ្វើហើយយើងអត់មានដេកកើតទុកសុកចាត់ទៅអួយអញអត់បានធ្វើទេអាហ្នឹងយើងសប្បាយចិត្តត្រង់តែការងាររបស់យើងបានធ្វើអញ្ចឹងសមាភាពសុំលើកយកប៉ុណ្ណឹងនេះវាថាអ្វីដែលយើងគិតថាល្អធ្វើទៅតែអ្វីដែលយើងគិតថាមិនល្អយើងមិនធ្វើអាហ្នឹងវាជារឿងមួយដល់ជាការសម្រេចចិត្តរបស់យើងណាសូមអនុមោទនា